ແລະລະນີ້ຈະມັນຄືນຈະຮົມວັນທົ່ງທີ 25 ສຸມຽນດຽວປີທາງເບຍກຳປູເຈຍຫາຍໄດ້ສະຖິດໃນສົງສາຂາດກັນດາລຫມອງນັ້ນຖ້າລະມວນໄດ້ຍົມເບີອໍມີຊ່ວຍໄດ້ບ້ອງປ્લીສ ហើយមិនចុចចញ្ញាំស្រាប់វាកម្ពុជាពេលខ្ញុំទៅដល់អង្គការមានអង្គការផលិតដំណើរដំណើរតនសម័យហើយការសំគ្រឿងដោយប្រព័ន្ធគុំទីទៅបងប្អូនទាំងអ្នកសំបីក៏ខ្មែរយ៉ាងដែរជាច្រើនខ្ញុំខេញខ្ញុំមកជ្រួយជ្រួយហើយខ្មែរខ្លះដែរប៉ុតមិនហើយមិនត្រឹមមួយឆ្ងាញ់ទេស្រាប់វាកម្ពុជាចៃរង្វាន់សម្បត្តិយន្តហោះដំណើរកំសាន្តទៅប្រទេសអង់គ្លេសមួយរយរង្វាន់ទៅប្រាក់40000រៀលមួយរយរង្វាន់4លានរៀលពីពាន់រង្វាន